Forstum គឺជាកម្រងសហគមន៍សហមុលធិរបស់សហភាពអឺរ៉ុបក្រោមកម្មវិធី Erasmus ដើម្បីកសាងសមត្ថភាពផ្នែកអប់រំនិងសិក្សាគម្រង Forstum ត្រូវបានមកកើតឡើងដោយដៃគូសកលវិទ្យាល័យកម្ពុជាចំនួន4រូមមានវិទ្យាស្ថានបច្ចេកគប់វិទ្យាកម្ពុជាហៅសាលាតិកណូសកលវិទ្យាល័យភូមិមណ្ឌកសិកម្មសកលវិទ្យាល័យចិត្តបាត់ដំបងនិងសកលវិទ្យាល័យភូមិមណ្ឌនីតិសាសនិងវិជ្ជាសាស្ត្រសេដ្ឋកិច្ចហើយនឹងដៃគូសកលវិទ្យាល័យអឺរ៉ុបចំនួន3គឺសកលវិទ្យាល័យលីយ៉ែ នៃប្រទេសបេ្ស៊ីកវិទ្យាស្ថានកសិកម្មនៃម៉ុងពេលីយេនិង ENP ទូលូនៃប្រទេសបារាំងដែលមានចំណេញបတ်ពិសោធន៍ក្នុងការបណ្ដុះបណ្ដាលក្នុងវិស័យកសិកម្មកសិឧស្សាហកម្មនិងវិស័យកែច្នៃអាហារក្រមក្រខខណ្ឌនៃគងរង Foodstem មានសកម្មភាពសំខាន់សំខាន់ចំនួន3សកម្មភាពទី1បង្កើតវគ្គសិក្សាតាមប្រព័ន្ធ Electronic ដែលធាតតងនិងភាពជាសហក្រិនក្នុងវិស័យកសិឧស្សាហកម្ម វគ្គសិក្សាចំនួន8ត្រូវបានបង្កើតឡើងដោយសាស្រ្តាចារ្យនៃសាកលវិទ្យាល័យជាដៃគូនៅកម្ពុជាដែលមានការគាំទ្រពីសាស្រ្តាចារ្យនៃសាកលវិទ្យាល័យជាដៃគូនៅអឺរ៉ុបក្នុងនោះដែរថ្នាក់រៀនសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកត្រូវបានបង្កើតឡើងនៅសាកលវិទ្យាល័យដៃគូនៅកម្ពុជាដើម្បីឲ្យនិស្សិតដែលទទួលយកវគ្គសិក្សាតាមប្រព័ន្ធអេឡិចត្រូនិកដែលបង្កើតឡើងក្រោមគម្រោង Foodstem ប្រ៉ាប្រាស់សកម្មភាពទី2ការបង្កើតកម្មវិធីថ្មីនៃថ្នាក់អនុបណ្ឌិតសហត្រិនក្នុងវិស័យឧស្សាហកម្មមហា នៅសកលវិទ្យាល័យភូមិមននិតិសាស្ត្រនៅវិទ្យាសាស្ត្រសេដ្ឋកិច្ចសកម្មភាពទី3ការលើកកម្ពស់ការអនុវត្តល្អក្នុងការកាយច្នៃចំណីអាហារការត្រួតពិនិត្យគុណភាពអាហារនិងសវັດធភាពចំណីអាហារមន្ត្រីពិសោធន៍កាយច្នៃអាហារកសិកម្មចំនួន3និងមន្ត្រីពិសោធន៍សវັດធភាពចំណីអាហារចំនួន3ត្រូវបានបង្កើតឡើងនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាសកលវិទ្យាល័យភូមិមនកសិកម្មនិងសកលវិទ្យាល័យចិត្តបាត់ដំបងសម្រាប់ចំណួយដល់និស្សិតនៅក្នុងការអនុវត្ត ការបង្កើតផលិតផលសម្រាប់ទេសនៅលើទីផ្សារការបង្កើតមន្តីពិសារទាំងនេះគឺដើម្បីបានបណ្ដាលដល់និស្សិតសហគ្រិនវ័យក្មេងជាពិសេសសម្រាប់សហគ្រិននិស្សិតដើម្បីផលិតនៅគម្រូផលិតផលអាហារឬដើម្បីកែលម្អផលិតផលនៅថ្ងៃទី2និងថ្ងៃទី3នៅខែឧសភាឆ្នាំ2023គម្រោង Foodstem បានរៀបចំការប្រកួត AgriFood Day ដើម្បីប្រគល់ប្រជែងស្នាដៃនិស្សិតក្រមប្រធានបទ AgriFood Challenge ដែលមាននិស្សិតចូលរួមចំនួន11ក្រុមមកពីវិទ្យាស្ថានបច្ចេកកពុជាកម្ពុជាចំនួន5ក្រុមពីសកលវិទ្យាល័យពុមិនកសិកម្មចំនួន1ក្រុមនិងមកពីសកលវិទ្យាល័យចិត្តបាត់ដំបងចំនួន5ក្រុមក្នុងកម្មវិធី Agri Food Day នេះតែក៏មានការចូលរួមតាំងពីព័ត៌ផលិតផលអាហារក այ ឆ្នៃពីនិស្សិតនិងពីសហគមន៍ក այ ឆ្នៃអាហារធនតូចនៅមត្យុម ការិបជាប់នេះគឺមានគោលបំណងដើម្បីជំរុញស្រាវជ្រាវអភិវឌ្ឍក្នុងការឆ្នៃប្រដិទ្ធ្ធ្ងៃនៃផលិតផលអាហារផលិតផលកសិកម្មនិងកសិឧស្សាហកម្មនៅក្នុងប្រទេសកម្ពុជានិងចូលរួមជំរុញចម្រុញសហក្រិននិស្សិតនៅក្នុងវិស័យកសិឧស្សាហកម្មនិងឧស្សាហកម្មអាហារដើម្បីចូលរួមនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ច